យទីនេះគឺដោយសារតែនៅទីនេះគឺមានដាក់តាំងរូបគំនូររបស់ខ្ញុំបាត់ផ្ទាល់យន្តរបស់ខ្មែរយើងយន្តនេះគឺឈ្មោះថាយន្តកែមនីចិន្តាចា៎កែមនីចិន្តានេះគឺចង់សម្ដៅទៅលើយន្តស័ក្តិសិទ្ធិមួយដែលអាចនឹងទាក់ទាញអតិថិជនចង់ហេតុអ្វីបានជាបងសមុទ្រនាំនឹងខ្ញុំមកដល់ភោជនីយដ្ឋាននេះបាទអ្នកនាងខ្ញុំបាទចង់អញ្ជើញអ្នកនាងមកមើលទីនេះគឺដោយសារតែនៅទីនេះគឺមានដាក់តាំងរូបគំនូររបស់ខ្ញុំបាទផ្ទាល់អូចឹងហើយគំនូរដែលខ្ញុំបាទគូដោយផ្ទាល់ដៃហើយគំនូរភាគច្រើនដែលខ្ញុំគូនេះគឺខ្ញុំចង់បង្ហាញអ្នកនាងក៏ដូចជាចង់បង្ហាញដល់សិស្សានុសិស្សចា៎គោលការណ៍សំខាន់របស់ខ្ញុំគឺខ្ញុំចង់ឲ្យសិស្សានុសិស្សនិស្សិតបញ្ញវន្តដែលលោកឆ្លាញ់សិល្បៈដូចខ្ញុំដែរហ្នឹងគឺឲ្យមកសិក្សាអំពីក្បាច់បុរាណខ្មែរចាចាការពិតក្បាច់បុរាណខ្មែរយើងមានច្រើនប្រភេទមែនទែនបាទមានតាំងពីក្បាច់ភ្ញីវល់ភ្ញីទេសមានក្បាច់ត្បកឈូកក្បាច់អង្គរចាចាពេញក្បីសម្បកតំពាំងនិងក្បាច់ផ្សេងផ្សេងជាច្រើនទៀតដែលយើងបំបីទៅតាមតម្រងខុសៗគ្នាចាបាទអញ្ចឹងគំនូរអស់នេះគឺជាគំនូរដែលខ្ញុំបានស្រាវជ្រាវអំពីក្បាច់ខ្មែរប៉ុន្តែខ្ញុំយកមកគូឲ្យខ្ញុំបិទទឹកមេពីលើចាឥឡូវសូមមានបាច់បន្តទៀតព្រោះថាអំបញ្ញមិញនេះលោកអ្នកបានឃើញនៅរូបភាពខ្លះៗដែលយើងខ្ញុំបានបង្ហាញនៅក្បាច់ជូនដល់លោកអ្នកឥឡូវនេះខ្ញុំសូមមកខាងផ្នែកខាងក្រោយនេះម្ដងចានេះគឺជាក្បាច់យ័ន្តអញ្ចឹងហ៎យ័ន្តបាទចាយន្តរបស់ខ្មែរយើងយន្តនេះគឺឈ្មោះថាយន្តកែមនីចិន្តាចាកែមនីចិន្តានេះគឺចង់សម្ដៅទៅលើយន្តស័ក្តិសិទ្ធិមួយដែលអាចនឹងទាក់ទាញអតិថិជនចាគេចូលចិត្តយើងស្រឡាញ់រាប់អានយើងបើសិនជាយើងជាយន្តនេះយកទៅដាក់នៅគេហដ្ឋានឬក៏ដាក់កន្លែងណាមួយនៅមនុស្សសេរីមង្គលដល់ចាចាចាហើយក៏យើងបានឆ្លាក់នៅក្បោក្បាច់បន្ថែមពីលើនឹងទៀតចារំលេចទៅដល់ពណ៌ទឹកមាសហើយនៅពេលដែលមានយន្តមើលទៅឃើញល្អមែនតើបាទអរគុណចាដូចថាយើងសេរីសួស្តីសម្រាប់យើងប្រកបមុខរបរការងារយើងហើយគឺយើងមានរំលេចទៅដល់ក្បាច់ផ្សេងផ្សេងទៀតបាទម្យ៉ាងវិញទៀតពណ៌នេះគឺនេះមានដូចទេថាតែជាពណ៌នៅជំនួសឲ្យសាសនាចាត្រូវហើយម្យ៉ាងវិញទៀតពណ៌លឿងនេះគឺជាពណ៌តំណាងឲ្យទឹកដីខ្មែរដែលពោពេញទៅដោយស្រែ 85% ចាបាទហើយពណ៌លឿងនេះតំណាងឲ្យព្រំភិយធម៌4ទៀតចាគឺមានមេត្តាករុណាឧបេក្ខាមុទិតានឹងរួមចូលនៅក្នុងពណ៌នេះតែម្ដងចាពេលដែលយើងទៅតាំងនៅផ្ទះទៅធ្វើឲ្យយើងហាក់ដូចជាមានចិត្តមួយថាបើឃើញមាសហើយយើងចិត្តតែចង់រោបឲ្យបានច្រើនជាងនេះចាចាគឺគំនិតរបស់ខ្ញុំអញ្ចឹងបាទចាអរគុណហើយមានរូបអីដែលត្រូវបង្ហាញទៀតបាទត្រឡប់ទៅកាលបន្តិចនេះបាទចាយើងមើលក្រោយវិញសូមជួយបាទក្បាច់មួយនេះជាក្បាច់មួយដែលយើងហៅឈ្មោះថាក្បាច់អង្គរក្នុងតម្រងកន្ទុយហងចាកន្ទុយហងចឹងដែរចាហើយក្បាច់អង្គរនេះខ្ញុំចង់បង្ហាញឲ្យនាងឲ្យបានស្គាល់ថែមទៀតថាយើងមានបែងចែកជាលោតមានបែងចែកជាសន្លឹកទួយអីនៅក្នុងបង្កប់របស់នេះចាបើន័យថាក្បាច់ខ្មែរយើងគឺមានតម្លៃដូចថាវាមានមូលដ្ឋានច្បាស់លាស់មានតម្រោមានហ៊ានមានលោតហើយទាំងអស់នេះហៅសន្លឹកចាអញ្ចឹងទេចង់បង្ហាញថាក្បាច់ទាំងមូលនេះគឺមានមេឃមានធាងមានត្រួយមានស្លឹកនេះគឺมันខុសអំពីគេហៅថាលោកធាតុរបស់ធម្មជាតិពិភពលោកយើងហ្នឹងកើតចាស់ជាស្លាប់ដូចគ្នាដែរចាអញ្ចឹងក្បាច់របស់ខ្មែរយើងនេះគឺឆ្នៃចេញពីធម្មជាតិចាដោយគិតថាប្រទេសយើងជាប្រទេសកសិកម្មចាហើយមានធម្មជាតិមានព្រៃមានសត្វអីច្រើនអញ្ចឹងក្បាច់ទាំងអស់នេះគឺតំណាងនៅធម្មជាតិទាំងអស់នោះចាបាទបាទគឺមានតម្លៃអញ្ចឹងចាអរគុណចា៎ទាំងនេះគឺជាការបង្ហាញជូននៅរូបភាពជាច្រើនដែលលោកអ្នកបានឃើញនៅក្នុងកម្មវិធីរបស់នាងខ្ញុំដែលសរសើរពីស្នាដៃរបស់បងសមុទ្រចា៎សូមបង្ហាញរូបភាពចុងក្រោយមួយនេះចា៎ខ្ញុំចង់បង្ហាញនៅនាងនេះតាមពិតទៅរូបនេះជារូបយន្តដូចគ្នាដែរបាទយន្តនេះតាក់ទងនឹងឈ្មោះថាយន្ត8ទិសចា៎យន្តនេះគឺប្រើប្រាស់បានចំពោះតែយោធាចា៎តាមខ្លួនការពារមិនឲ្យសត្រូវចា៎វាយប្រហារត្រូវចា៎ហើយមួយនេះគឺអប្សរាបាទអប្សរានេះខ្ញុំគូឈុតនៅក្នុងតម្រងដែលនាងតែងខ្លួននៅក្នុងបន្ទប់ចាបាទរូបនេះជារូបរបស់បច្ចមិត្តបានន័យថាជនជាតិចាមចាបាទដែលកាលនោះគឺគាត់បានមកវិលលុកចូលក្នុងអង្គររបស់យើងចាពេលដែលចូលមកដល់ខ្មែរយើងបានវាយតបទៅវិញចាអញ្ចឹងកម្លាំងរបស់ខ្មែរយើងម្នាក់អាចវាយឈ្នះបច្ចមិត្តនោះច្រើនមែនទែនចាតាមរូបភាពដែលខ្ញុំគូនេះខ្ញុំចង់បង្ហាញថាខ្មែរយើងគឺមានភាពម្ចាស់ការគឺឈ្នះខ្លួនឯងមានជំនឿទុកចិត្តលើខ្លួនឯងមិនខ្លាចបើទោះបីជាមកបបណាក៏សម្រុកចតបានជ័យជំនះរហូតដល់យើងបានកសាងរាជធានីអង្គរធំរបស់យើងបានចាចាអព្រឹត្តិការណ៍នេះគឺកើតឡើងនៅក្នុងសម័យរបស់ព្រះបាទជ័យវរ្ម័នទី7បាទចន្លោះគ្រិស្តសករាជ1177
đôi rụp hiện tại ngọn này bằng bạc sầm một cọt bàn cù hái cọt đạn tăng nợ tiền này đầm bay chờ cả ngày nằm chun đập hiệu anh trả chết ở squat bìa bay đại hai tập tiếng rụp hiệp bật rồi bỏ cái máy dừng chả riêng đôi cặp chơi một trong bàn phần tay trong mà hai tí chả chả quên chả này cứ kết nối đây rồi bỏ bằng sầm một hai giây nên mình cầm hiệp sen sen tiếp đầm bay bằng hàng chun chả